បាទសួស្តីធីមណតជួយយើងទាំងអស់គ្នាបាទអូនឹងពេញលេងទៀតដល់ធីមយើងអូយម្នេះសាច់ក្លែមបាទអូងៀតគោងៀតកបីនេះកដុលស្រែរបស់យើងបាទកដុលស្រែរបស់យើងមកអែមតែម្ដងមកអូយលេងខ្វះម្នេះជួបជុំធីមបងប្អូនអូយ បាយដល់កហើយអើយ ជួយមេធីមហ្នឹងដាក់ពេញមើល ដាក់ពេញបាទចែយើងនេះចែយើងខាងនេះគឺអេនារីដល់សោះស្អាតតែកូន3ធីមយើងបាទ មិនទេមិនពេញហងដាក់ បាទសួស្តីធីមណតជួយយើងទាំងអស់គ្នាបាទថ្ងៃនេះថ្ងៃថ្ងៃសៅរ៍បាទថ្ងៃសៅរ៍ត្រូវជាថ្ងៃទី6បាទថ្ងៃទី6ចុងសប្តាហ៍អញ្ចឹងណាថ្ងៃនេះគឺមានការសប្បាយចិត្តមែនទែនសូមអរគុណសូមថ្លែងអំណរអរគុណដល់ធីមយើងដែលជួយមកគ្រប់គ្រងណតជួយធម្មជាតិរបស់យើងណាដែលជួយគ្រប់គ្រងណតជួយធម្មជាតិរបស់យើងគឺអរគុណមែនទែនបងប្អូនអើយបាទធីមយើងគាត់មកចូលចិត្តលក្ខណៈធម្មតាអញ្ចឹងចូលចិត្តលក្ខណៈធម្មជាតិបាទលក្ខណៈធម្មជាតិជួបជុំគ្នានាថ្ងៃថ្ងៃសៅរ៍ថ្ងៃសៅរ៍ថ្ងៃទី6ខែ12ហ្នឹងបាទខែ12ជួបជុំធីមបងប្អូនអើយតាមសុខស្រីជនបទរបស់យើង តាមស្រុកស្រែជនបទរបស់យើងបាទហ្នឹងអរគុណច្រើនបងប្អូនជួយគ្រប់គ្រងធ្នត់ជូរធម្មជាតិបើដូចជាផ្ដល់ការងារដល់បងប្អូនយើងអ្នកឡើងធ្នត់ណាគាត់ឡើងធ្នត់ឡើងធ្នត់ជូរធម្មជាតិបើសម្រាលការងារគាត់មួយយ៉ាងដែរវាស្រាលជាងធ្វើការវាស្រាលជាងយើងធ្វើស្ករអញ្ចឹងធ្វើស្ករគឺយើងលំបាកច្រើនលំបាកច្រើនមែនទេសាច់ក្លែមបាទអូងៀតគោងៀតកបីនេះកដុលស្រែរបស់យើងបាទកដុលស្រែរបស់យើងមកអែមតែម្ដងមកអូយលេងខ្វះមែនទេកដុលស្រែធម្មជាតិនេះប្រឡាក់ ប្រឡាក់អំបិលម្ទេសបាទតែម្ទេសថ្លៃចុយម៉ែបងប្អូនអូយម្ទេសថ្លៃម៉ែថ្លៃ1គីឡូព្រឹកមិញ1គីឡូ25000បាទម្ទេសអាក្រហមណាអាវិញវិញហ្នឹង25000បងប្អូនអូយថ្លៃម្ទេសថ្លៃប៉ុនពេកបាទវាមិនដែលឡើងថ្លៃណាដល់កម្រិតហ្នឹងបងប្អូនបាទនេះអូអានេះធំធំមែនទែនបងប្អូនអូយបាទប៉ុនគុណជ្រូកកដុលតែម្ដងបាទនេះនេះ2 3នេះអូគ្រឿងក្លែមរបស់យើងលក្ខណៈធម្មជាតិបាទអានេះងៀតគោបាទងៀតគោងៀតក្បីយើងមានមន់ស្រែអីទៀតអូគួបផ្សំច្រើន តែមន់ស្រីយើងឆ្ងាញ់មិនធម្មតាទេបងប្អូនអើយមន់ស្រីទៅមើលដកមីមកតយសិនបាទដកមីមកតយសិននេះទេសភាពសុកស្រីរបស់យើងណានេះទឹកជ្រលក់របស់យើងមកទឹកជ្រលក់នេះទឹកខ្មេះបាទទឹកខ្មេះធម្មជាតិនេះអានេះទឹកត្រីកោះកុងសម្រាប់ឲ្យបងប្អូនយើងកំងមន់ដុតអីចឹងណាហើយជ្រលក់ទឹកខ្មេះនេះជ្រលក់មួយងៀតគោងៀតក្បីបាទនេះតែឥឡូវមកទេសយើងវាថ្លៃប៉ុនពេកបងប្អូនអើយ1គីឡូនេះធ្វើឲ្យបាន3គីឡូហើយបងប្អូនយើងហាន់ដាក់ណាហាន់ដាក់ពេញពេញអីចឹងមកឲ្យនឹងឲ្យបុកនេះធ្វើទឹកត្រីកោះកុងនេះ1គីឡូអត់ អត់អត់គ្រប់ទេបងប្អូនបើម្ទេសថ្លៃម្លឹងម្លឹងគិតមិនទេបងប្អូនម្ទេសវាថ្លៃពេកនេះ1គីឡូ25000អីងប់ខ្ញុំបដ ாய் ឆាច់ហើយម៉ាក់ហ្នឹងរដកមីមកតយសិនបាទថ្ងៃនេះថ្ងៃសៅរ៍ចុងសប្តាហ៍ធីមខ្ញុំបាទជួបជុំធីមបងប្អូនអូយ បាយដល់កហើយអើយ ជួយមេធីមហ្នឹងដាក់ពេញមើល ដាក់ពេញបាទចែយើងនេះចែយើងខាងនេះគឺអេនារីដល់សោះស្អាតតែកូន3ធីមខ្ញុំបាទ មិនទេមិនពេញហងដាក់មេ អីឮថាឮថាមានភេទដែរចែ មានមាន ឈ្មោះអីចែឈ្មោះអី ឈ្មោះ Support Express នៅ Support Express បាទជួយចុច like ចុចចុច like ចុច share page គាត់ម្នាក់មួយផងដែរបាទគាត់មានគាត់មានការងារផ្ញើអីវ៉ាន់ទៅខាងក្រៅប្រទេសផងចេះចាំខ្ញុំផ្ញើនៅជួយទៅទៅសហរដ្ឋអាមេរិកម្ដងបាទ ម៉ែ ញ៉ាំអត់ជូរដាក់ខ្លះសេឲ្យឲ្យតិច ញ៉ាំបាន ផ្ញើបានអត់ចេះផ្ញើបានអត់ ញ៉ាំបាន អូនៅធីមខ្ញុំនៅខាង ប្រើទឹកខ្មេះ សហរដ្ឋអាមេរិកច្រើនបាទផ្ញើទឹកខ្មេះនៅជួយធម្មជាតិគាត់ចង់បានសម្បើមតែនេះបានជួបបានជួបរកកន្លែងផ្ញើឃើញធីមខ្ញុំបាទដល់ចុលមើលចុលមើល មេធីមដាច់ទៀតហ្នឹង ហ្នឹងហើយមុនបាទ គុណម៉ាយទេ មុន អត់ទេមិញប្រអប់ហើយមេធីមដាច់ដាច់ទៀតមេធីម ដាច់មួយនេះទៀតដឹងមិនទេនេះ ហ្នឹងហើយមុនតែមុននឹងផ្ញើឲ្យគេយើងដាក់ខ្លួនឯងសិនបាទដាក់ខ្លួន នេះអូជាតិអែម អាហ្នឹងបានគេជឿណា ថាជាតិនេះគេជាតិយ៉ាងនេះមើលមើលខ្ញុំលើកជំនួសមេធីម បាទហ្នឹង មើលមើលមើលដាក់ អូអូ គាត់នេះអ្នកញ៉ាំបាន expert ហ្មងដាច់ញ៉ាំបាន expert កន្លះណា អត់ដល់មេធីមទេអូយឆ្ងាញ់ តែមេធីមខ្ញុំជឿដាច់ហើយ អស់5 6សូទីមើលអស់អស់បាទ5សូឯង 5សូ 5សូបងប្អូន5សូអង្គុយប្រាច់នៅលេងអញ្ចឹង5សូបាទ5សូវាស្មើនឹង10លីត្របាទ10លីត្រ10លីត្រអង្គុយលេងលេងបងប្អូនអង្គុយលេងលេងជួបជុំធីមបងប្អូនអើយលក្ខណៈសុកស្រីជនបទរបស់យើងណាខែកដិតផ្លាក់ខ្យល់បាទ ចាំស្តអីណានេះ បាទបាទ តារាមិនថាតែធម្មជាតិហ្មងធម្មជាតិពិត ខ្យល់បក់មកលហើយលហើយស្រួលណាស់បងប្អូនអើយលហើយក្នុងកាយយ៉ាមែនតើបាទវាស៊ីវាស័កសមជាមួយស្នុតជូរធម្មជាតិរបស់យើងណាតោះតោះចូលមួយទៀតតោះ